អានេះខ្ញុំទៅរៀបចំប្រព័ន្ធទឹក auto ថ្មីបងប្អូនណាដោយសារត្រង់ខ្ញុំបង្កាត់នេះពីរជាន់កន្លែងខ្ញុំបង្កាត់មេបាននេះវាពីរជាន់ដល់ពេលអញ្ចឹងខ្ញុំទៅរៀបចំប្រព័ន្ធទឹក auto ថ្មីបងប្អូនណាហើយឥឡូវបានចូល20គូជាងហើយ20គូជាងសុទ្ធតែកូនក្រាបព្រាតអស់ហើយឥឡូវមួយអាទិត្យអាចនឹងធ្លាក់4សបុកមួយអាទិត្យអាចនឹងធ្លាក់4សបុកហើយនេះកូនគូកំណើតបងប្អូនចង់បានអាចតាក់ទងមកបានហើយមានកូនគូកំណើតចេះស៊ីចំណី4 5គូដែរបងប្អូនណាប្រភេទតែលកក្បាច់សេរីថ្មីម៉ាឡេសុតអត់មានកូនកាត់ទេបងប្អូនណាតែបងប្អូនចង់បានអាចតាក់ទងមកខ្ញុំបានណានេះកូនគូកំណើតអានេះសិតចិត្តបំបែកល្មមលុបបានណាតែកូនគូកំណើតឥឡូវមួយអាទិត្យអាចធ្លាក់3សបុកទៅ4សបុកអញ្ចឹងមួយខែក្រែលដែរមួយខែអញ្ចឹងមួយខែអាចចូល6 10សបុកអញ្ចឹងអែមដែរឥឡូវអែមដែរ ហើយមិនមែនតែប៉ុណ្ណានៅខាងនោះទៀតនោះនៅខាងនោះទៀតវាមិនសូវល្អមើលហ្មងទេអ្នកចិញ្ចឹមសត្វដូចខ្ញុំវាមិនសូវល្អមើលតែវាល្អចាយល្អចាយបងប្អូនណាបងប្អូនឃើញអ្នកធ្វើការខ្លះទៅនុយស្អាតស្អាតអីប្រាក់ខែខ្លះមិនបាន500ទេបងប្អូនណាមិនបាន500ទេទៅនុយស្អាតមកមកតកម្មវិធីតែសបកក្រៅអំបិលអំបិលខ្លះក៏មានដែរតែអ្នកចិញ្ចឹមសត្វខ្លះមិនសូវជាល្អមើលទេញ៉ៃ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 តិចតែបងប្អូនកុំឃើញញ៉ៃញ៉ៃខ្ញុំនិយាយថាលោកប៉ុណ្ណេះមួយខែយ៉ាងហោចក៏6 700ដែរចំណូលចំណូលចំណេញសុទ្ធយ៉ាងហោច6 700ដែរមិនសូវល្អមើលតែល្អចាយហ្នឹងហើយអានេះខ្ញុំនិយាយតែពីល្អហ្នឹងហើយឥឡូវវាចូល20គូជាងមួយខែធ្លាក់4សបុកឥឡូវ